ក្លឹបបាតតរបស់អង់គ្លេសអេវតនត្រូវបានបន្តកាត់ពីប្រទូបញ្តាមបន្ទាប់ពីរកឃើញក្នុងការបំពេញច្បាប់ហេរ៉ូញវត្ថុជិលលើទី2។ក្លឹបបាតតអេវតនបានខិតកាន់តែជិតទៅកាន់តំបន់កាត់ជែងពីលីកកំពូលអង់គ្លេសព្រីមលីកជិលលើដងក្នុងរយៈពេល73ឆ្នាំបន្ទាប់ពីត្រូវបានដក2ពិន្ទុពីបាត់បំពេញច្បាប់ចាយវី PSR នៃលីកព្រីមលីករដូវកាល2023នេះបតាមសារព័ត៌មាន The Guardian បានចេញផ្សាយនៅថ្ងៃទី9ខែមីសាឆ្នាំ2024។ នេះជាលើកទី2ផងដែរសម្រាប់ក្លឹបស្កតក្របអេវតនដែលត្រូវបានរងការពីនៃកាត់បន្ទុកក្នុងរដូវកាលនេះហើយនាំឲ្យក្លឹបដឹកនាំដោយអ្នកចាត់ការលោកសិនឆេមានពីបន្ទុកបំណោះពីលឺតំបន់កាត់ចោលដែលនៅសល់7ប្រកួតទៀតមុនបញ្ចប់រដូវកាលគណៈកម្មការអេករេជបានដាក់អនុកម្មភ្លាមភ្លាមបន្ទាប់ពីក្លឹបអេវតនបានសារភាពថាខ្លួនបានបំពេញច្បាប់ PSR តាមរយៈការខាត់បង់ប្រាក់លឺ16.6លានបោនសម្រាប់រយៈពេល3ឆ្នាំ បញ្ចប់ត្រឹមខែមីនាឆ្នាំ2023គូរំលឹកផងថា Everton បានរងតន្តកម្មកាត់10ពិន្ទុកាលពីខែវិច្ឆិកាឆ្នាំមុនដោយសារការចំណាយលើ19.5លានផោនក្នុងរយៈពេល4ឆ្នាំគឺត្រឹមឆ្នាំ2022ប៉ុន្តែទូរលេខចំណាយរយៈពេល2ឆ្នាំត្រូវបានកាត់ជារួមជាមួយនឹងការចំណាយលើការរាតត្បាតជំងឺ COVID-19 ហើយការកាត់ពិន្ទុបានថយមកត្រឹម6ពិន្ទុវិញបន្ទាប់ពីការប្តឹងតវ៉ា